ស្វားគុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នីតិព័រមានថ្មីថ្មីពី channel YouTube admin standard ក៏ដូចជា Facebook page admin standard ហើយនៅថ្ងៃនេះ admin standard យើងខ្ញុំមានជាអត្ថបទព័រមានថ្មីក ட ាងកដៅដែលតកតងតនឹងដល់មឡងផោមរងចាក់ប្លត់ដំណាប់ស្វាយបន្តែការពិតប្លត់គ្រឿងញៀនសោះ ទឹកដីខេត្តកំពង់ស្ពឺសម័ន្តរគិច្ចนครបាលខេត្តកំពង់ស្ពឺនាមព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2021រួមទាំងមន្ត្រីជំនាញប្រចាំក្រសួងយេនបានចូលរួមពីសំណាក់ដំណាងអាយកាផងនោះបានចុះត្រួតពិនិត្យទីតាំងក្រុមហ៊ុនបា Farm Asia បាស្ថិតនៅភូមិដំបងវិញបាក្នុងឃុំសង្កែសាតុបស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺ ការក្នុងការចោទត្រួតផលិតនោះយោងតាមប្រពុបពីសមាតកម្មបានរកឃើញនៅសារធាតុបាផ្សំថ្នាំក្រវិគេតាមីនបាគេតាមីប្រមាណជាង1តោននៅក្នុងទីតាំងខាងលើនេះផងដែរប្រភពដកដ ائل បានបន្តទៀតថាទីតាំងក្រុមហ៊ុនប្រម៉ូទពេញស្វាយកែវរមិតនេះគឺជាកន្លែងដែលសមាតកម្មជំនាញធ្វើការស្រាវជ្រាវជាយូរមកហើយ មុនពេលឈៀនមកដល់ការចោះត្រួតផលិតនឹងធ្វើការបង្ក្រាបនេះហើយទីតាំងនេះត្រូវបានសង្ស័យថាគឺជាកន្លែងស្តុកបាទនៅសារធាតុញៀនក្រឹងផ្សំដែលគេសង្ស័យថាអាចផលិតជាថ្នាំក្រវិហើយលក់នៅលើទីផ្សារងងឹតសម្រាប់ក្រុមមនុស្សដែលញៀននឹងថ្នាំប្រភេទនេះប្រភពដំណាលបានបន្តទៀតថាចាប់តាំងពីប្រតិបត្តិការមកដល់ពេលនេះសមត្ថកិច្ច នៅមិនទាន់បញ្ហាខ្ញុំអំពីអតកញ្ញាណនៃម្ចាស់ទីតាំងខាងលើនេះនិងផលិតផលអំពីប្រតិបត្តិការនៅឡាយទេដោយសារសម្បត្តិការិច្ចមូលដ្ឋានបានបញ្ជាក់ថាប្រតិបត្តិការនេះគឺជារឿងរបស់មេមកពីលើយើងជាម្ចាស់ទឹកដីគ្រាន់តែចូលរួមតែប៉ុណ្ណោះចំណាយប្រជាពលរដ្ឋនៅដំណបត់នោះក៏បានលើកឡើងដែលថាពីមុនគេធ្លាប់តែឃើញមានឡានជិញ្ជូនជិញ្ជូនជាប្រចាំតែគ្មានអ្នកណាដឹងទេថា តាកេចូលមកយកអវ័យនោះទេព្រោះទីតាំងនេះគឺជាកន្លែងប្រមូលតិញផ្លែស្វាយអញ្ចឹងគ្រប់គ្នាអ្នកស្មានថាកេមកទិញដំណាប់ស្វាយលូពេលឃើញសមាជិកចោះមកទ្រុឌពិនិត្យនិងចូលឆាយឆេះទៅម្ដងថាគឺជាកន្លែងស្តុកនៅសារធារធិញញិនបាទក៏ដូចជាសារធារធិបសំឋានក្រវិទៅវិញមហាជនសង្ឃឹមថា ក្រោយបញ្ចប់ប្រតិបត្តិការនេះសមត្ថកិច្ចជំនាញនិងបើកបង្ហាញអំពីលទ្ធផលដែលទទួលបានក្នុងប្រតិបត្តិការនេះជាជាមិនខានបើទោះជាបែបនេះក្តីអ្នកយកព័ត៌មានក៏មិនត្រូវបានអនុញ្ញាតឲ្យចូលថតរូបនិងយកព័ត៌មានឡើងដោយសមត្ថកិច្ចថ្នាក់ក្រោមបានប្រាប់ថានេះជាបញ្ជារបស់លោកស្នងការនគរបាលខេត្តដែលបានបញ្ជាឲ្យហាមយ៉ាងដាច់ខាត มันឲ្យអ្នកកសែតចូលទៅក្នុងរង្វង់ប្រតិបត្តិការនេះឡើយអញ្ចឹងប្រិយមិត្តអ្នកនរគ្នាបាទរឿងនេះມັນធម៌ដែរបាទជាងម៉តា উন ប្រិយមិត្តបាទជាងម៉តា উন ឥឡូវនេះយើងចូលទៅសាច់រឿងលម្អិតតែម្ដងចំណាយឲ្យមកសាច់រឿងទៀតនោះប្រិយមិត្តទាំងអស់គ្នាបាទតាកតុងតានឹងទូហវត្តដាក់គនីប្រើប្រើធ្វើឲ្យជនជាតិចិនម្នាក់ស្លាប់នឹងរបអុលថ្នាំញៀនជាងមួយ ប្រមាណ400គីឡូក្រាមអូយយូយបាទច្រើនណាស់ទឹកដីខេត្តប្រស័យអនុបើតាមសេចក្តីរាយការណ៍បាត់ថំមុននេះបន្តិចបានឲ្យដឹងថានៅថ្ងៃទី12ខែធ្នូឆ្នាំ2021នេះកម្លាំងសមត្ថកិច្ចមុនទីប្រចាំបាត់ល្មើសគ្រឿងញៀនបានចុះសហការជាមួយនគរបាលរដ្ឋាភិបាលក្រុងបាលខេត្តកំពង់ស្ពឺខេត្តកោះកុងខេត្តប្រស័យអនុនិងរាជធានីភ្នំពេញ បានបង្កើតយុទ្ធនាការប្រតិបត្តិការបង្ក្រាបករណីកាយឆ្នៃគ្រឿងញៀនជាទ្រងទ្រាចធំមួយមិនធ្លាប់មានស្ថិតនៅក្នុងក្រុមហ៊ុនខ្វាមអេស៊ី亞បាទព្រមត្តឯកោរោងចក្រផលិតដំណាប់ស្វាយមួយកន្លែងស្ថិតក្នុងភូមិដំបងវែងបាទខុំសង្កែសាតុបស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺ កាសតង្កិចគ្នានៅផ្លូវជាតិលេខ4ខាងលើនេះគឺកើតឡើងខណៈឈ្មោះគ្រឿញគំពងដឹកជញ្ជូនបាទគ្រឿញជាចរន្តឈ្មោះទៅកាន់ខេត្តព្រះសីហនុតាមសេចក្តីរាយការណ៍បានឲ្យដឹងបន្តទៀតថាការបង្ក្រាបនេះកំឡុងសមាគតិមន្ត្រីប្រចាំបតល្មើសគ្រឿញជាម្ចាស់ករណីដោយមានការចូលរួមសហការជាមួយនឹងនគរបាលខេត្តនិងរាជធានីភ្នំពេញក្រោមការសម្របសម្រួលពីស្ថាប័នយាយការផងដែរ ប្រពព័រមានមិនតន់ផ្លូវការមុននេះបន្តិចបានឲ្យដឹងថាប្រតិបត្តិការនោះកំពុងបំសមត្ថកិច្ចមន្ត្រីប្រចាំបាត់ល្មើក្រញិនបានទូអាវុធដើម្បីទប់ទល់ជាមួយនឹងការបាញ់ប្រហារពីសំណាក់ជំនួយក្រញិនមកពីមកលើសមត្ថកិច្ចនៅចំណុចលឺផ្លូវជាតិលេខ4ស្ថិតក្នុងភូមិម្ចាស់ស្រុកកំពង់សិលាខេត្តព្រះសីហនុ បណ្ដាលឲ្យក្រតជនដែលកេះសង្ស័យថាជិះជនជាតិចិនម្នាក់ត្រូវគ្របស្លាប់នៅក្នុងកន្លែងកាត់ហេតុនៅម្នាក់ត្រូវបានចាប់ខ្លួនជាមួយនឹងរថយន្តមួយគ្រឿងគ្រោះនោះសមត្ថកិច្ចបានធ្វើការរឹបអូសថ្នាំញៀនប្រភេទកេតាមីនចំនួន1400គីឡូក្រាមអាយូយបាទចេះចាប់បានប្រិមត្តបាទបោះចាប់មិនបានវិញមកដឹងយ៉ាងណាយ៉ាងណាទេបាទអខុនបងបងសមត្ថកិច្ចពេញបេះដូងតែម្ដង ដែលលោកក្រឹតតិជននឹងបានផលិតនៅក ਾਇ ច្នៃនៅក្នុងរោងចក្រផលិតដំណាប់ស្វាយរបស់ក្រមហ៊ុនចិនមួយនោះប្រតិបត្តិការបង្រ្កាបគ្រឿងញ ِين ចំនួន1400គីឡូក្រាមចោតដឹកនាំផ្ទល់ដោយនាយឥឌាំស្នីម៉ាក់ជីតូអគ្គសនងការរោងនិងឥឌាំស្នីឯកលក្ខវណៈនាយមន្ត្រីប្រចាំបាត់ល្មើគ្រឿងញ ِين ប្រភពព័ត៌មានទទួលបានឲ្យដឹងថា ការស៊ើបអង្កេតបង្រ្កាបករណីបាក់កែកឆ្នៃដឹកជញ្ជូនគ្រឿងញៀនដែលខុសច្បាប់ចាញ់ពីស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺឈ្មោះទៅកាន់ខេត្តប្រាសេះអនុនៅថ្ងៃទី12ខែ12ឆ្នាំ2021វេលាម៉ោង1:30នាទីហើយយប់អាធ្រាត្រកំពុងដំណើរនៃមន្ត្រីប្រចាំបតល្មើសគ្រឿងញៀនបាទក៏ដឹកដឹកនាំដោយអឌំសណៃតូសារីបុត្រសັດជាលោកវិរៈសណៃឯកអយឹមសែនឧត្តមលោកវិរៈសណៃតូ បាញងបាញងរស់ប្រាថ្នានាយអាយុរងមន្តីចុះសហការជាមួយនឹងស្នងការរដ្ឋាភិបាលខកកងនិងខេត្តប្រសេនុព្រមទាំងមានការសម្រាប់ស្រួលពីអាយកដំច្រឹងខ្មាំងព្រះរាជអាញ្ញានៃអាយកាអមសាលាដបងរាជជាទីនេះភ្នំពេញអាយកដំបាសៀងសុកព្រះរាជអាញ្ញានៃអាយកាអមសាលាដបងខេត្តប្រសេនុអាយកដំបារស់សារម្មព្រះរាជអាញ្ញា បាទព្រះរាជអាជ្ញានៃឯកការអមសាលាដំបងខេត្តកោះកុងនិងលោកបាទតិនសុចត្រាព្រះរាជអាជ្ញារងនៃឯកការអមសាលាដំបងខេត្តកំពង់ស្ពឺពូនស្ទាក់បង្រ្កាបនៅចំណុចភូមិបឹងត្រាចឃុំចំការលួងស្រុកកំពង់សិលាខេត្តព្រះសីហនុប្រពខដន ալ បានបន្តទៀតថាសមត្ថកិច្ចបានបន្តទៅឆែកឆេរនៅទីតាំងកែច្នៃនៅចំណុចភូមិដំបងវិញ คมសង្កាយសាតុបស្រុកអៅរ៉ាល់ខេត្តកំពង់ស្ពឺដែលជាលទ្ធផលគឺបានគាត់ខ្លួនបាទជនសងសាយ3នាក់ក្នុងនោះគឺមានបាទឈ្មោះលីត្រុនហែនអាយុ32ឆ្នាំเพศប្រុសអាយុនឹងបាទเพศប្រុសជនជាតិចិនបាទไต้หวันគឺស្លាប់ទី2ឈ្មោះថាលីផូហាងបាទเพศប្រុសអាយុ32ឆ្នាំជនជាតិចិនไต้หวันអ្នកបើកបោដឹករឿងញៀន និងទី3ឈ្មោះថាលីបាពូអឺហែនបាលីពូហែនភេទប្រុសអាយុបា47ឆ្នាំជនជាតិចិនតៃវ៉ាន់មេការគ្រប់គ្រងបាអាទិតង្កាយចំណៃឋានញៀនខាងលើជាមួយគ្នានោះសមត្ថកិច្ចក៏បានរឹបអូសបានវត្ថុតាងដែលចាប់យកមករੂមមានម្សៅសសង្ស័យគេតាមីនចំនួន74ការុង ក្រុងមួយការុង20កញ្ចប់ធំស្មើប្រមាណ1480គីឡូក្រាមទាំងសម្បកអាវុធខ្លៃម៉ាកាបាទ54មួយដើមរថយន្ត2គ្រឿងសារធារាស្ត្រគីមីនិងឧបករណ៍កាយខ្នៃគ្រឿងញៀន1ចំនួនធំបាទប្រហើនណាស់ណែប្រហើនណាស់មកនោះនៅបាទលើទឹកដីកម្ពុជាហើយបែរជា ណែហ៊ានផលិតគ្រឿងញ ِين នៅលើទឹកដីកម្ពុជាទៀតបាទអីក៏ម្ល៉ែម្ល៉េះលោកណែកម្ពុជាមិនបានដូចគ្នាណាมันបានទុកឲ្យអ្នកឯងធ្វើអីតាមចិត្តទេអានឹងខ្ញុំសុំនិយាយការពិតណែខ្ញុំសុំនិយាយការពិតតែម្ដងអញ្ចឹងបងប្អូនចូលរួមខមមិនបានម្នាក់មួយឲ្យបើសិនជាលើកទៅលើកនោះត្រូវខុសបានដាល់ប្រកាសណាមួយនោះក៏សំខាន់តែអភ័យទោសជាចុងក្រោយ admin standard សូមជម្រាបលា